Wow wow, pisae ocha mình thlop mien chmuoy ning tuk dok kochu sach dong krao fa fa dae phalat lang chi pisae samrap monu krop vei. Avai dae pisae ocha mình thlop mien no keu mien ka lei banchou khnie rovieng tuk dok kochu sach dong krao tuk dok kochu sach dong krao fa fa mien bon rochiet. Tuk dok kochu sach dong krao rochiet blueberry, tuk dok kochu sach dong krao rochiet raspberry, tuk dok kochu sach dong krao rochiet svai ning tuk dok kochu sach dong krao rochiet barbecue. Thank you.
អ្នកមីងអូខ្មួយស្រីនេះខ្មួយក្រោកប្រកែងហើយអីចាខ្ញុំក្រោកប្រកែងហើយមីងចឹងមិនដែរខ្មួយយប់មីងនេះខ្មួយគេងបានស្កប់ស្កល់អត់ខ្ញុំគេងមិនបានស្កប់ស្កល់ទេអ្នកមីងព្រោះអីយប់មីងនេះខ្ញុំគេងមិនសូវលក់សោះដំបងដំបងគឺអញ្ចឹងហើយខ្មួយយូយូទៅខ្មួយប្រកាសចិត្តទម្លាប់ជាមិនខានខ្មួយស្រីមីងដាក់មកបោជាមួយនឹងត្រីងៀតទុកនៅខាងក្រោយឲ្យខ្មួយខ្មួយទៅញ៉ាំទៅចាអ្នកមីងតែឥឡូវនេះខ្ញុំមិនតាន់ឃ្លានទេខ្ញុំសុំទៅស្រែខាងក្រោយតែទៅអ្នកម៉ាក់សិនអ្នកមីងអឺទៅចោះខ្មួយចាទីនេះមានសេវាហាញតើអាឡូជំរាបសួរអ្នកម៉ាក់កូនស្រីតើកូនយ៉ាងម៉េចទៅហើយកូនអ្នកម៉ាក់កូនមិនចង់រស់នៅទីនេះទេកូនចង់ត្រឡប់ទៅផ្ទះយើងវិញកូនស្រីតើកូនទៅទៅទីនោះបានតែមួយថ្ងៃណឹងតើអ្នកម៉ាក់កូនខ្លាចនៅទីនេះមានខ្មោចស្រីម្នាក់នោះតែងតែតាមធ្វើបាបកូនរហូតកូនស្រីទោះបីជាកូនចង់មកវិញយ៉ាងណាក៏ដោយក៏កូននោះមិនត្រូវកុហកម៉ាក់បែបនេះដែរកូនមិនបានកុហកអ្នកម៉ាក់ទេអ្នកម៉ាក់ហើយនិយាយមិនទាន់ដឹងរឿងផងបែរជាដាច់សេវាទៅវិញស្អីគេហ្នឹងវានោះទេថ្ងៃក្រោយបើក្មួយចង់តាណាតណីក៏មកតែម្នាក់ឯងអីព្រោះអីនៅម្ដុំនេះគឺស្ងាត់ខ្លាំងណាស់បើក្មួយមានគ្រោះថ្នាក់អីគ្មានអ្នកណាគេដឹងនោះទេចាស់អ្នកមីងចុះក្មួយបានតែត្មាក់របស់ក្មួយហើយនៅខ្ញុំបានតែត្មាក់ឲ្យហើយអ្នកមីងក៏ប៉ុន្តែនិយាយបានតែបន្តិចក៏ដាច់សេវាបាត់ទៅបើអញ្ចឹងក្មួយតែត្មាក់ទៀតអត់ចាំមិញជូនទៅអត់ទេអ្នកមីងខ្ញុំចង់ត្រឡប់ទៅផ្ទះវិញបើអញ្ចឹងមកចាំមិញជូនទៅផ្ទះចាស់ពិសេសអស់ចាមិនធ្លាប់មានជាមួយនឹងទឹកដោះគោជូរសាច់ដូងក្រអូបហ្វាហ្វាតែផលិតឡើងយ៉ាងពិសេសសម្រាប់មនុស្សគ្រប់វ័យអ្វីដែលកាន់តែពិសេសនឹងអស់ចានោះគឺមានការលាយបញ្ចូលគ្នារវាងទឹកដោះគោជូរនិងសាច់ដូងក្រអូបហើយអ្វីដែលកាន់តែពិសេសទឹកដោះគោជូរសាច់ដូងក្រអូបហ្វាហ្វាមួយកញ្ចប់ត្រឹមតែ500រៀលទេហើយបើយកទៅដាក់ក្លាសេឲ្យត្រជាក់រត់តែឆ្ងាញ់ទឹកដោះគោជូរសាច់ដូងក្រអូបហ្វាហ្វាមានច្រើនដូចជារសជាតិបំខៀវរសជាតិប្លូប៊ឺរីរសជាតិស្វាយនិងរសជាតិស្ត្រូប៊ឺរីហើយរសជាតិណាក៏ឆ្ងាញ់
ូនតើអូនមានការអ្វីមែនទេគឺអំបញ្ញមិញនេះកូនស្រីបានតែមកអូនកូនស្រីតែមកអូនតើកូនស្រីមានរឿងអ្វីទៅគឺកូនស្រីប្រាប់ថាកូនចង់មកវិញហើយកូនប្រាប់ទៀតថាវិញ្ញាណខ្មោចដែលតាមធ្វើបាបកូនស្រីនោះឥឡូវនេះគេទៅធ្វើបាបកូនទៀតហើយបងអូនបងគិតថាកូនស្រីអាចកុហកអូនទេក្រៃវិញ្ញាណខ្មោចនោះត្រូវម៉ែគ្រូបង្ក្រាបហើយតើចុះហេតុអ្វីបានជាវិញ្ញាណខ្មោចនោះមកធ្វើបាបកូនទៀតអញ្ចឹងតែកូនស្រីប្រាប់អូនមែនណាបងបងយើងគូតែទៅយកកូនស្រីទៅមកផ្ទះវិញទៅបងនេះបងគិតថាអូនណាតាមចិត្តកូនពេកហើយកូនស្រីអាចកុហកអូននោះទេបានហើយឥឡូវនេះបងដល់មកទៅធ្វើការហើយបងទៅសិនហើយអូន